អីយ៉ា make up តាម TikTok លើកនេះគឺថាស្អាតរបស់គេហើយសំខាន់ណាគឺ make up តែមួយភ្លែតគឺហើយហ្មងបាន make up ស្អាតអញ្ចឹងហើយយើងអត់ថតរូបមិនកើតបន្ទាប់ពីទាញកាមេរ៉ាចុចយកចុចយកហើយដល់ពេលរូបចេញមកគឺបិទភ្នែកបែបនេះប៉ុន្តែអបអារម្មណ៍ទៀតហើយជាមួយនឹង Samsung Galaxy A56 គ្រាន់តែគ្នាធ្វើការអូសឡើងលើ select choose best face គឺយើងអាចរើសមុខធ្វើឲ្យភ្នែករបស់យើងបើកហើយសំខាន់ណាស់អាចសេរីមុខយើងបានទៀតគេទៅពិតជាជួយដល់ការថតរូបរបស់ខ្ញុំមែនតើមុខងារនេះហើយខ្ញុំកាន់តែស្រឡាញ់ទៀតគ្រាន់តែស្កត់បេតុងនេះមកហើយចុចបេតុង play ហើយយើងច្រៀងជាមួយនឹងបទដែលយើងចង់ស្ដាប់ប៉ះច្រៀងប្លំប្លំក៏បានដែរខ្ញុំច្រៀងប្លំប្លំសោះក៏ចេញមកដែរនិយាយវាថាឡើងលុយហើយទូរស័ព្ទ Samsung Galaxy A56 នេះគឺនៅមានមុខងារជាច្រើនទៀតអ្នកទាំងគ្នាដោយពេលដែលយើងទៅថតរូបនៅខាងក្រៅបើសិនជាយើងថតជាប់របស់អីដែលយើងចង់លុបចេញអ្នកទាំងគ្នាគ្រាន់តែចុចកន្លែងហ្នឹងមកហើយគូទៅលើរបស់ដែលយើងចង់លុបគឺវានឹងធ្វើការលុបឲ្យយើង auto ស្អាតមែនតើតែប៉ុណ្នេះគឺងាយស្រួលមែនតើមានទូរស័ព្ទដៃមួយគឺថាយើងអាច edit បានច្រើនហ្មងហើយជាពិសេសមានជាមួយនឹង Gemini AI ដែលយើងអាចធ្វើឲ្យរូបរបស់យើងដូរ background ទៅជាបែបណាក៏បានដែរដូចខ្ញុំចង់ដាក់ទៅជា background បែបមានផ្កាអីចឹងគឺចេញមកឡើងស្អាតមែនតើសំខាន់ណាស់យើងអាចសួរពី make up look របស់យើងថាហ្នឹងជា make up អីគេដើម្បី make sure ឲ្យយើងដឹងកាន់តែច្បាស់ចឹងណាឬក៏យើងអាចសួរពី make up look idea ក៏បានដែរចេញ detail មកទាំងអស់ហ្មងសំខាន់ណាស់ទូរស័ព្ទ Samsung Galaxy A56 នេះមកជាមួយនឹងរូបរាងថ្មីស្ដើងស្រាលស្រួលកាន់ហើយកាន់ទៅឃើញស៊ីវិល័យស្អាតមែនតើមានជាមួយនឹងពណ៌ pink ស្រាលកាន់ទៅគឺស័ក្តិសមជាមួយនឹង girly គ្នាយើងតែម្ដងគ្រាន់តែកាន់ទូរស័ព្ទនេះហើយគឺថាជីវិតរបស់យើង pink pink ហ្មងថតរូបស្អាតហើយសំខាន់ណាស់ទូរស័ព្ទក៏ស្អាតទៀតសម្រាប់ព័ត៌មានបន្ថែមអ្នកគ្នាអាចសួរទៅកាន់ page Samsung ដែលផ្ទាល់បាន bye bye.